Hello ជំរាបសួរអ្នកគ្នាមកកាន់ channel របស់ខ្ញុំបាទ AVDG ម្ដងទៀតហើយអ្នកគ្នាបាទថ្ងៃនេះបងដែរគឺយើងមកជួបគ្នាជាមួយនឹងវីដេអូថ្មីទៀតហើយអ្នកគ្នាបាទក្នុងវីដេអូនេះបងដែរគឺយើងបានលេង Minecraft episode ទី6ពិភពលោកឯសាច់ចឹងយើងវាខានចេញវីដេអូវារៀងយូរដែរហើយហ្នឹងហើយចាំប្រហែលជាអត់មានអ្នកមើលទៀតទេហ្នឹងហើយប៉ុន្តែនៅតែធ្វើចឹងអ្នកគ្នាព្រោះអីតន័យហើយហ្នឹងហើយតា OK អញ្ចឹងក៏យើងចាប់ផ្ដើមចូលដល់សាច់រឿងយើងតែម្ដងទៅឥឡូវគឺយើងយកសាច់មកដុតញ៉ាំសិនអ្នកគ្នាហើយកម្រងរបស់ខ្ញុំគឺចង់ទៅប្រហែលផ្ទះខាងលើរបស់ខ្ញុំនេះផ្ទះខាងលើរបស់ខ្ញុំលក្ខណៈថាវាអត់ទាន់មានដបូអ្នកគ្នាគ្រាន់តែធ្វើរឿងដបូវាទេប៉ុន្តែអត់ទាន់បានសង់ដបូវាដើម្បីបិទកុំឲ្យថ្ងៃចូលទេអ្នកគ្នាហ្នឹងហើយអញ្ចឹងអានេះគឺយើងមកប្រហើយតែជុំធ្វើកម្មចដាជាមួយសិនអ្នកគ្នាពួកយើងត្រូវការកម្មចដាដើម្បីឡើងទៅខាងលើខ្វះកម្មចដាមួយតែវា craft បាន3ក៏យក3ហ្នឹងទៅហ្នឹងហើយតោះតោះតោះ OK អ្នកនេះឃើញស្រាប់ហើយគឺថាដបូតន់ធ្វើហើយទេឥឡូវគឺយើងចង់ធ្វើនេះដបូរបៀប slab អ្នកនេះដាក់ slab លើហ្នឹងណាព្រោះដាក់2ប្លុកទៅលក្ខណៈថាវាខាតច្រើនមែនតើព្រោះឈើយើងវាមិនមានច្រើនប៉ុន្មានទេក៏ខ្ជិលទៅកាប់ដែរអ្នកនេះអើយកាប់ពីច្រើនកាប់ក៏មិនដែលបានសុកដែរមានអីញ៉ៃញ៉ៃច្រើនមែនតើអញ្ចឹងគឺខ្ញុំសូមយក slab សិនអ្នកនេះហ្នឹងក្រាស់យក slab សិនអញ្ចឹងតើយើងឡើងទៅលើវិញសិនទៅអូយ battery ខ្ញុំ full ឯអ្នកគ្នាខ្ញុំវាពីច្រើន full battery លឿនខ្លាំងមែនតើដោយសារតែយើងកាប់បានរបស់ច្រើនកាប់អីចេះតែបាននេះបាននោះឥឡូវគឺយើងយក slab ទៅបិទខាងលើដបូផ្ទះយើងសិនបាទហើយដល់មកដែលយើងក្រាស់ slab ក្រាស់អីហើយគឺថាយកបាត់ហើយអ្នកគ្នាអញ្ចឹងខ្លាចទុសាច់ទៀតទេបាទទុសាច់ទៀតដល់កហើយនេះប្រច័នរើហើយហើយផ្សាយនេះមកទៀតអ្នកគ្នាប៉ុន្តែអូអ្នកគ្នាខ្ញុំដូចជាអីអាអត់មានបថៅឥឡូវខ្ញុំមកបថៅសិនអ្នកគ្នាណែយកបថៅដើម្បីពេលយើងធ្វើអារបៀបដបូហ្នឹងវាធ្វើខុសចឹងទៅគឺយើងអាចកាប់វាបានវិញចឹងណាដោយសារតែដល់ពេលវាខុសយើងអាចយកបថៅមកកាប់បានឥឡូវគឺយើងឡើងទៅលើសិនហើយ play កន្ធត់មកទៀតហើយអូយណាណាណាអឺចំស្អីគេបាញ់អូប្រហែល skeleton អ្នកនេះនៅក្រោយខ្នងខ្ញុំនេះនេះហើយខ្ញុំធ្វើរបបឯកាវិញទៅហ្នឹងជុំកោបដ ாய் អឺធ្លាក់បាត់តោះតោះឥឡូវយើងទៅយកព្រួយមែនដើម្បីបាញ់តតាំងជាមួយវាដើម្បីយកអឺពេលសង់របបរបស់យើងយកព្រួយយកអីមកតែខព្រួយខ្ញុំមិនតិចមែន what cake is you ខ្ញុំចេះអាននេះអានេះវាចង់មានន័យថាម៉េចវាចង់ថាយើងជានំ cake សម្រាប់វាអាណាគេទៅស្អីអើយនេះពួកបិសាច់ចិត្តទៅសេអសណោះនេះទៅសេអសមកសិតតែយើងនំ cake ណោះនេះជួអានេះបាញ់យើងធ្លាក់រហូតណោះនេះតដៃវាកើតតើលើព្រួយយើងមានតានេះឡើងទៅខាងលើសិនដើម្បីយកព្រួយបាញ់វា no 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 ចំតាណាបាត់ហើយស្អីគេយកព្រួយមកហោបាញ់រត់បាត់ទៅមែនណានេះទៅណាទៅណាអ្នកគ្នាទៅណាអា skeleton នេះទៅដៃទៅជើងខ្ញុំមែនតើអញ្ចឹងអត់អីទេគឺមិនដឹងវេទនាបាត់ហើយហើយយកព្រួយមកអន់ពើខ្ញុំអត់វាយកព្រួយមកដូចវាដឹងតែយើងចង់បាញ់វាវិញឯអ្នកគ្នានេះយកបថាមកកាប់អានេះចាញ់ភាសាខ្ញុំចង់ធ្វើវាស្អាតជាងនឹងធ្វើចាក្រក់មើលខ្លាំងណាស់អ្នកគ្នាអញ្ចឹងគឺយើងចាប់បានធ្វើរបស់យើងបដាបដាទៅតាអូខេសុំជួយជួយដល់នេះគេនោះគេនោះគេគេគេយើងមើលយើងឆ្លោះមើលតិចអូអាហ្នឹងអាឈាមនៅកាលមុនដល់នេះអឺអូយចង់អូភ្ញាក់ចង់មកប្រកាច់ហើយការងារអីអត់សូវខ្លាចមុខវាទេដល់នេះខ្លាចសំឡេងហ្នឹងមកលេងចង់ចប់ហើយនេះឥឡូវដបរបស់យើងធ្វើបានតែប៉ុណ្្នឹងទេឥឡូវគឺយើងរត់ក្រាស់ slab បន្ថែមសិនសារ slab យើងគឺអស់លេងហើយ អ្នកនេះខ្ញុំដឹងថានេះជា the man from the fog ហើយហើយត្រូវម្ដាយវាបាត់ហើយអ្នកនេះត្រូវម្ដាយវាបាត់ហើយអញ្ចឹងគឺយើងកាប់វាបដាបដាមកនេះអានេះឈាមតាន់ណាអ្នកនេះបាទកាប់វាងាយងាប់ទេអញ្ចឹងគឺយើងកាប់វាឲ្យទាល់តែងាប់អ្នកនេះប្រហែលជាអាហ្នឹងអ្នកទៅស្អីអាស្អី cake is you ឥឡូវគឺខ្ញុំដុតសាច់ទេអ្នកនេះដោយសារសាច់របស់យើងវាចិត្តអស់ដែរអ្នកនេះដុតវាឲ្យវាឆ្អិនឆ្អិនស្រួលយើងញ៉ាំទៅឆ្អែត។ OK ឥឡូវគឺយើងញ៉ាំសាច់នេះមួយសិនហើយបើសិនអ្នកនេះពេញចិត្តវីដេអូនេះកុំភ្លេច Subscribe Channel របស់ខ្ញុំអ្នកមួយផងអ្នកនេះបាទហ្នឹងហើយគឺអរគុណអ្នកទុកជាមុនមែនតើដោយសារតែខ្ញុំពិតជាត្រូវការអ្នកនេះជួយខ្ញុំខ្លាំងមែនតើតោះឥឡូវគឺថាយើងក្រោកពីគេវិញហើយ Good morning។ ឥឡូវគឺយើងយក slab របស់យើងមកយើង craft slab ទៅខ្ញុំឈូឈើទៀតដោយសារខ្ញុំពេញ inventory អ្នកនេះខ្ញុំរវល់វាឲ្យបានដាក់អីវ៉ាន់ចូលហឹបអញ្ចឹងគឺយើងឡើងទៅលើដើម្បីសង់ slab របស់យើងតអីគេហ្នឹងខ្ញុំគិតថាប្រហែលជាអាមួយហ្នឹងទៀតហើយអ្នកនេះឮសំឡេងហ្នឹងវាហើយអញ្ចឹងគឺយើងឆ្លងមើលសិនថាវាទៅណាទេវានៅហ្នឹងទេអូ God man, God man អ្នកគ្នាវាចូលមកដល់កន្លែងដាក់អីវ៉ាន់របស់ខ្ញុំហើយនោះអ្នកគ្នាឃើញវាទេអញ្ចឹងគឺយើងមិនបាច់ខ្វល់វាទេអ្នកគ្នាយើងសង់ slab របស់យើងទៅតែនេះទៅតែវាធុញវាទៅខ្លួនឯងអ្នកគ្នាធ្វើរហូតដល់វាទៅបាត់អ្នកគ្នាឃើញទេតែយើងអត់ធ្វើអីវាទេក៏វាទៅដែរតែវាធុញជុំសំឡេងច្បាក់បេះដូងអ្នកគ្នាតិចវាមកទៀតហើយលោកឲ្យលោកតធ្លាក់ខ្លួនឯងណាចោលហើយចោលហើយខ្ញុំសង់ដបតធ្លាក់ទៅលើផ្ទះ។ OK តោះឥឡូវយើងដឹងថាវានៅចិត្តហ្នឹងហើយតោះយើងឡើងទៅលើវិញដើម្បីសង់ slab របស់យើងតដាក់ slab របស់យើងលើដបតតាជុំវ៉ានៅលើហ្នឹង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 អូជុំអានេះវាឡើងលើហ្នឹងបានអ្នកនេះតោះឥឡូវយើងបាញ់វាសម្រាប់ចោលនៅលើហ្នឹងតែហ្មងទៅតែគាត់ថាទៅគ្រាប់ពួកយើងវាមិនគ្រប់ដែរហ្នឹងអាលីបាត់ហើយអ្នកនេះខ្ញុំគិតថាវាអត់ងាប់ទេខ្ញុំគិតថាវាអត់ងាប់ទេព្រោះអីយើងដាក់ប្រហែលព្រួយសោះហ្នឹងវាអាលីទេអ្នកនេះបើវាងាប់អញ្ចឹងឯងចាំមើលទៅឥឡូវគឺយើងមកធ្វើ slab របស់យើងត slab របស់យើងដើម្បីដាក់ដំបងរបស់យើងឲ្យវាចិត្តចិត្តព្រោះខ្ញុំចង់ដាក់ K លើហ្នឹងទៀតទៀតក៏ប៉ុន្តែដាក់ទាំងអស់ហ្នឹងឲ្យតែខ្ញុំមានពេលខ្ញុំដាក់ K ដាក់អីលើផ្ទះទាំងអស់ហើយខាងក្រោមទុកជាកន្លែងដាក់អីវ៉ាន់ទៅចឹងខ្ញុំកាប់ឈើឲ្យយើងចេញសិនអញ្ចឹងគឺខ្ញុំគិតថា Godman ហ្នឹងមកទៀតហើយខ្ញុំលើសំឡេងអា play ហ្នឹងមួយថ្ងៃហើយអញ្ចឹងនោះផ្សាយពណ៌ខ្មៅដល់គ្នាតោះចុះទៅមើលវិញណានេះនេះនេះអូ my god អូវារកកន្លែងវារកតកាស់វាយយើងវារកតកាស់វាយយើងហើយតោះឥឡូវគឺយើងវាយវាវិញហ្មងបាទសម្រាប់វាឲ្យបានឆាប់ឆាប់កុំឲ្យវាញ៉ៃញ៉ៃច្រើនវិញបាទទៅដល់សម្រាប់វាបានអត់ OK មកហើយមកហើយមកហើយតោះកាប់កច្រាមកាប់កច្រាមហ្មងមកណែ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 ងាប់បាត់អ្នកនេះងាប់បាត់ហើយងាប់បាត់ហើយវ៉ាវងាប់ងាប់ God man នឹងបានអ្នកនេះ inventory យើង full ទេអ្នកនេះបាក់យកអា item ពីអាហ្នឹងមែនតើចឹងក៏យើងដាក់ inventory របស់យើងចូលហាប់ខ្លះមកជុំស្អីគេលោកអឺអូសំឡេងនឹងប្រហែលប្រហែលជុំហើយម្ចាស់សំឡេងណាណាអាអឺ the one will watch ជុំអានេះវសាហាវទេអូទៀតហ่ะទៀតហ่ะជុំអានេះយកទៅមកវាយវាផងចេញរូបរាងពិតមកបាត់កាប់ហ្មងទៅចឹងយាយគឺយើងសម្រាប់វាបានជាមួយនឹងឡាម៉ាវាមួយឡាម៉ាហ្នឹងក៏មើលទៅខ្ញុំចង់ទុកដែរព្រោះអីវានៅមួយខ្មោចចឹងខ្ជិលចាំឡាម៉ាមែនទេហ្នឹងហើយ។ ចឹងគឺយើងយកអីវ៉ាន់នេះមកនេះអ្នកគ្នាឃើញនេះក្បាលប៉ប៉ែក្បាលជាមនេះអ្នកគ្នាអ៊ីហ្នឹងហើយត្រូវប៉ប៉ែអ្នកគ្នាទៅជាមឯណាទៀតជាប៉ប៉ែជាប៉ប៉ែចង់វែងឥឡូវគឺយើងដាក់វានៅកន្លែងត្រកចូលរបស់យើងទៅឲ្យវាមានអំណាចថាយើងបានសម្លាប់ God Man នឹងបានតាំងក្បាលវានៅចិត្តផ្ទះយើងតែម្ដងហ្នឹងហើយដាក់ចឹងទៅនេះចឹងគឺពិតជាសម្រាប់វាបានហើយបាន inventory វាប្រហែលទៀតអ្នកគ្នាតែនេះជួបវាច្រើនហើយមិនចង់យកវាមកទេនេះអាលបងស្អីគេនេះពួកអាហ្នឹងដូចជានៅមុខផ្ទះខ្ញុំអត់ខ្វះទេតែឥឡូវបាត់អស់លីងមើលសាក់ផឹកអា potion នេះទីខ្ញុំមិនសូវមិនដែលបានផឹកពីសោះអ្នកគ្នាហើយបានវាពី The One World War ឡើងមកគោកតែដែរប្រើវាទេអញ្ចឹងគឺថាយប់ទៀតហើយអាដីនេះខ្ញុំដាក់ទុកពេលនេះសង់ដបូអ្នកគ្នាអញ្ចឹងទៅអាដីនេះខ្ញុំយកដាក់រៀបរៀងដើម្បីសង់ដបូអញ្ចឹងពួកអីហត់កើតទេឥឡូវខ្ញុំវាយអាមួយសិនមូលហេតុដែលខ្ញុំវាយវាគឺខ្ញុំគិតថាវាមិនមែនជាឡាម៉ាដែលចិត្តល្អទេមើលទៅវាអាក្រក់ដូចម្ចាស់វិញហើយមកនេះក៏ខ្ញុំកាត់ទុកញ៉ាំដែរបាទតែយប់ទៀតហើយយើងមិនដឹងថាយប់នេះយើងជួបហេតុការណ៍អីទេសំខាន់គឺយើងរៀបចំអាយ៉ាប័នឲ្យត្រឹមត្រូវនេះ battery យើងនិយាយទៅពេញអស់ហ្មងសំដីអីគេអ្នកគ្នាអឺស្អីគេខ្មៅខ្មៅអូក្បាលហ្មងណាជុំក្បាល3មកតោះរត់អូ my god អ្នកគ្នាអានេះ King Nightmare តោះឥឡូវប្រហែលជាស្ដេចបិសាចអ្នកគ្នាឥឡូវប្រហែលជាស្ដេចបិសាចហើយអញ្ចឹងយើងរត់ចេញពីវាសិនហើយបំបីដានវាដើម្បីឲ្យយើងចូលផ្ទះវិញហើយបើសិនជាវាចូលកើតទេអានេះយើងហេងវិញអ្នកគ្នាអូខេតោះឥឡូវយើងចាប់ដើមចេញពីវាអ្នកគ្នាវាយយើងចិត្តរយឡើយឥឡូវគឺយើងឡើងមកដល់លើផ្ទះយើងហើយសារភ័យពេករត់ទៅលុះទ្វារយកមកអញ្ចឹងគឺខ្ញុំសុំទៅមើលវាខាងក្រោមសិនតើវាចូលមកដល់ផ្ទះខ្ញុំអត់អ្នកគ្នាវាចូលដល់ទេអញ្ចឹងសុំកាប់វាបន្តិចសិនអ្នកគ្នាអើយព្រោះអាហ្នឹងគួរឲ្យខ្លាចខ្លាំងមែនទែន King Nightmare អូអ្នកគ្នាតើច្រើនដើមមែនទែនអ្នកគ្នាគិតថាខ្ញុំវាយប៉ុណ្្នឹងងាប់អ្នកគ្នាក៏ប៉ុន្តែខ្ញុំវាយយូរមែនទែនតែគាត់ថាកាត់ទៅអ្នកគ្នាកាត់ទៅឈាមវាច្រើនមែនទែនអ្នកគ្នាវាមិនច្រើនណាស់ណាគាត់ថាយើងវាយមកខ្ទេចដើរដែរតែវាខ្ទេចអ្នកគ្នាវាគាត់ចិត្តអញ្ចឹងគឺខ្ញុំមើលបរិស្ថានជំវិញខ្លួនសិនមើលទៅដូចជាអត់ស្រួលសោះអ្នកគ្នាអូខ្ញុំដឹងអាហ្នឹងជាស្អីខ្ញុំចេះភ្ញាក់អ្នកគ្នាពួកអីវានៅចិត្តផ្ទះយើងហើយខ្ញុំថាដំបូងខ្ញុំវាថាទាំងផ្ទះខាងលើខ្ញុំទាំងដំបូងខ្ញុំលក្ខណៈថាវាមិនទាន់ហើយ100%ផងយើងកន្លែងវ៉ាវាពួកនេះយប់ឡើងតែមិនដេកស្រួលទេនេះតែមិនដេកស្រួលតែមិនធ្វើការស្រួលទេឥឡូវកាប់ខែដាក់នៅខាងជាន់លើហើយទៅអ្នកគ្នាអូខេដំបូងបានធ្វើដំបូងបានពេលនេះអ្នកគ្នាមិនមែនស្រួលអីទេអូខេពេលយើងគិតដាក់វានៅនេះហ្មងទៅណាហើយយើង spawn point វានេះមកឥឡូវខ្ញុំចោះធ្វើប្រួយមួយសិនអ្នកគ្នាអ្វីដែលយើងត្រូវរកបន្ទាប់នេះគឺកញ្ចក់អ្នកគ្នាដោយសារតែកញ្ចក់គឺយើងត្រូវយកវាមកដាក់ជាប់នៅប្រួយហ្នឹងហើយអ្នកគ្នាប៉ុន្តែមុននឹងមកកញ្ចក់អ្នកគ្នាយើងត្រូវទៅរកជាមួយនឹងដីខ្សាច់សិនអ្នកគ្នាខ្ញុំមិនដឹងនៅចិត្តតំបន់ខ្ញុំមានដីខ្សាច់អត់ទេប៉ុន្តែខ្ញុំនឹងព្យាយាមទៅរកអូអីគេខ្មៅពួក villager មែន No សុំ villager នេះ villager អីគេតោះយើងមើលនេះមើលអ្នកគ្នាតើវាជាបិសាចអីគេតោះទៅមើលសិនលោវាជាបិសាចអ្នកគ្នាបើបិសាចយើងធានដរាធានព្រួយយើងមានគ្រប់សពអីតោះអូខេតោះដើរទៅចិត្តវាមើលវាធ្វើអីយើងអត់តែវាលក្ខណៈថាដូច villager ធម្មតាអ្នកគ្នាដំណើរវាតែគាត់ថាមុខវាដឹងមិនទេអូមុខដូច skeleton ពណ៌ខ្មៅ with the skeleton អា វ៉ាវអូអ្នកនេះវាលក់របស់ខ្ញុំមាន item ហ្នឹងតើអ្នកនេះតើលើយើងទៅ item ហ្នឹងមើលនៅផ្ទះយើងសប item ហ្នឹងអូយកាប់បានពី3សាច់រហូតអញ្ចឹងក៏យើងយកមកដូរមួយវាអ្នកនេះវាលក់ថោកមែនទែនអូមុខវាអក្រក់វាចិត្តអអ្នកនេះអើយអូអូយព្រោះអត់ចាយមិនទៅលើហ្នឹងអូគ្រាន់ចោះប្អួយហើយជុំពណ៌នេះលេងអញ្ចឹងហ្មងដូចជានាងផ្ទះហ្នឹងអូយពណ៌នេះវាធ្ងន់ធ្ងរវិញហ្នឹងអូយខំតនឹងងាប់ចូលផ្ទះអត់បានមែនអឺភ្លេចថាជ្រក់ខ្ញុំធ្វើមួយទៀតតាអាជ្រក់របងហ្នឹងហើយខ្ញុំមិនអត់ចូលចាអូហើយនៅលើផ្ទះយើងអ្នកគ្នានៅពាត់ជុំវិញហ្មងបើសិនជាយើងដើរគៀនគៀនអីដឹងរបស់វាអញ្ចឹងឥឡូវយើងប្រមូល item ហ្នឹងទៅគឺខ្ញុំមាន item ហ្នឹងក៏មកចេះតិចដែរដោយសារតែយើងកាប់បានពីបិសាចរហូតហ្នឹងតែខ្ញុំដឹងយកវាធ្វើអីអ្នកគ្នាឥឡូវគឺយើងផលចំណេញពីវា item ហ្នឹងបានហើយដោយសារតែ villager នេះគឺលក់ថោកមែនទែនថោកដូចលក្ខណៈថាថោកមែនទែនសុំអូតវ៉ាន់ void មកទៀតអ្នកគ្នាតានឹងគឺតវ៉ាន់ void មកទៀតហើយតែខ្ញុំអត់ខ្វល់ហើយខ្ញុំទៅជួបមកខ្ញុំសិនមកខ្ញុំលក់របស់ថោកថោកខ្លាំងមែនទែនវាជាង villager ធម្មតាទេអ្នកគ្នាតោះឥឡូវក៏យើងទៅរកវាអ្នកគ្នាមើលមាសវាលក់8អូ diamond ក៏វាលក់ដែរតែខ្ញុំអត់អូ diamond វាដូចជាមិនបាច់ទេអ្នកនេះទិញតាមពួកនេះដែរចាំពេលយើងវាយបើសិនលើក្រោយយើងទិញ diamond ក៏បានដែរសំខាន់លុយអ្នកនេះវាលក់ថោកមែនតើអូតានេះខ្ញុំគិតថាវាមិនមែនមនុស្សទេអានេះលក់របស់ឡង្កោគេ emerald មួយស្មើរបស់ស្អីខ្លះទេអើយខ្លាចឯងវាយងាប់ហ្មងទៅអានេះក៏ខ្មោចដែរនេះតវ៉ាន់វ៉ាច់អត់ទេតវ៉ាន់វ៉ាច់តវ៉ាន់វ៉ាច់បាត់អានោះតែយើងមកមុខវាងាប់យើងងាប់ដល់គ្នាតែមកមុខវាយើងងាប់ដោយសារវាមកច្បាច់កយើងឥឡូវគឺយើងយកកាយិតឆ្លោះវាឲ្យបាននេះអូខេឲ្យយើងឆ្លោះដល់កន្លែងមុខវាគឺវាដឹងតែបាត់ខ្លួនតែហ្មងដល់គ្នាអញ្ចឹងគឺថាខ្ញុំគិតថាខ្ញុំចង់យកអាហ្នឹងមកថែមទៀតដើម្បីទិញថែមដៃរនអីហ្នឹងមាសអីហ្នឹងដែលមកយើងចាំគិតក្រោយក៏បានដែរព្រោះអីវាមិនតែណាឆ្ងាយពីតំបន់ហ្នឹងមកទេបើសិនជាយើងចេះថែសារវា villager ហ្នឹងព្រោះខ្ញុំឃើញពីចង្ងាយខ្ញុំឃើញរបៀបខ្មៅចឹងរហូតតែដំបូងឡើយខ្ញុំស្មានតែពួក villager ដែរពួក villager វាឆ្លងមកពី base វាចឹងតែក៏ពិតមែនទេប្រហែលជាអាមួយហ្នឹងឯងអ្នកគ្នាឥឡូវពួកអាចោចែមទៅណាហើយអូវាដឹងតែយើងចង់ដេញវាហើយពេលខ្លះទៅយើងមិនបាច់ទៅដេញវាទេអ្នកគ្នាវាទៅខ្លួនឯងតែម្ដងចឹងខ្ញុំខ្ជិលយកដាវខ្ញុំកាប់ទៀតណាបើសិនវាគុំទៅខ្លួនឯងដែរហើយបើសិនមានឱកាសយើងនឹងវាយខ្មោចដើម្បីយក item បន្ថែមទៀតដើម្បីយកទៅដោះដូរជាមួយណា villager ហ្នឹង villager ហ្នឹងខ្លាំងមែនទែនតែខ្ញុំមិនដឹងថារកវិធីដើម្បីចាប់វាមកផ្ទះយើងបានទេពួកអីវាចិត្តល្អមែនទែនខ្ញុំមិនដែលឃើញ villager ណាលក់ថោកដល់ថ្នាក់ហ្នឹងអានេះលក្ខណៈមុខវា wither ចឹងអ្នកគ្នា wither skeleton នៅក្នុងឋាននរកចឹងអូនិយាយក្នុងឋាននរកចឹងគឺខ្ញុំចង់ទៅឋាននរកខ្លាំងមែនទែនប៉ុន្តែមិនតមានពេលទៅទេអ្នកគ្នាសារផ្ទះយើងដូចមិនទាន់ថាហ្នឹងហើយគេចាំខ្សប់ចាប់សោះគ្រប់ផងអ្នកគ្នាអញ្ចឹងគឺឋាននរកវាភព the end ហ្នឹងគឺខ្ញុំហ្នឹងហើយឆ្លង portal ទៅវាយជាមួយនឹងនេះអីហ្នឹងគឺខ្ញុំអត់បានធ្វើទាំងអស់សារតែយើងមិនទាន់បានរៀបចំមកអ្នកគ្នាតាមមិនទៅវាយអ្នកគ្នាមើលទៅព្រោះអីនៅក្នុងផែនដីយើងវាយតែមួយខ្មោចវាយមិនចង់ឈ្នះទៅវាយជាមួយនេះដូចយកប្រមាណឲ្យចូលជាមួយនឹងដុំថ្មអញ្ចឹងណាអញ្ចឹងគឺយើងបានថែមទៀតហើយហ្នឹងមិនមែនថែមអានេះយើងមានយូរហើយតែថាយើងនឹងយកវាធ្វើអីឥឡូវដឹងហើយហប់ហើយចំណេញបានដូចលក់មាសអញ្ចឹងស្គាល់វាបាត់ខ្លួនអ្នកគ្នាបើវាជាខ្មោចវាបាត់ខ្លួនមកតែវាមិនមែនខ្មោចមើលទៅគាត់ថាមុខវាអក្រក់ឥឡូវខ្ញុំវាយវាវាយវាទៅវាអត់អីទេអ្នកគ្នាវាអត់វាយវិញទេអញ្ចឹងគឺថាវាចិត្តល្អខ្លាំងមែនទែនអញ្ចឹងគឺយើងចង់ទៅផ្ទះយើងវិញហើយដោយសារតែយើងដោះដូរវាបានល្មមហើយហើយកាប់ឈាមសិនហើយកាប់គោហើយកាប់ឈាមទៀតចង់វល់អូខេអញ្ចឹងយើងទៅផ្ទះយើងវិញដើម្បីរៀបចំផ្ទះរបស់យើងម្ដងដោយសារតែយើងអត់តាមបានកញ្ចក់ទេកញ្ចក់ជាមួយឌីរ៉នណាបានទេមើលខ្ញុំមិនសូវបានដើរចេញក្រៅដោយសារចេញក្រៅវាមិនដែលបានរួមមកវិញទេអូ អូអាប្រកាសយកមកទៀតអ្នកគ្នាមើលគេបញ្ញាឡើងឆ្កងលោហើយមើលគេបញ្ញាឡើងឆ្កងខ្ញុំឡើងភ្ញាក់ហើយហ្នឹងមកឲ្យដូចជាមិននោះស្អីអាគ្រាន់តែយើងឆ្លោះវាឲ្យបើកឆ្លោះវិញលេងបាត់ហើយតើឥឡូវមានអីមកទៀតទេតោះជិះចិត្តថាគ្មានអីខាពី God man ហ្នឹងទេនេះនេះនេះគេនោះនេះមកមកមើលទៅវាឯងងាប់ជាលើកទី2ទេមើលទៅងាប់ម្ដងអារឿងឲ្យចាប់ជាតិមកវិញអញ្ចឹងគឺអាចនឹងងាប់ម្ដងទីកថាបានដែរឥឡូវគឺយើងបិទផ្ទះបិទទ្វារផ្ទះយើងសិនខ្ញុំមាននៅក្រៅទេអ្នកនេះអូអានេះវាដល់ណាថាងាប់ឲ្យ spawn វិញដែរប៉ុន្តែយើងក៏បានសម្លាប់វាបានដែរជាតិមុនយើងសម្លាប់វាបានឥឡូវវាចាប់ជាតិម្ដងនេះប្រហែលជាម្ដងនេះវាមិនអាចជារស់បានយូរប៉ុន្មានទេអើយពួកចាក់ចែមកទៀតជុំអឺពួកនេះនៅនឹងទៀតហើយនេះធុញពួកហ្នឹងមកយើងអាចដេកបានទេដោយសារតែ thunderstorm មិនទេអ្នកគ្នាប្រហែលជាអាផ្សែងផ្សែងហ្នឹងឯងទើបគេឲ្យយើងដេកអញ្ចឹងណាអាស្អីគេនេះខ្ញុំទៅមុខទៅមាត់វាមែនតើបើសិនជាវានៅគាត់ខ្ញុំបានទេឥឡូវគាត់ថាមិនបាច់កាប់វាទេតោះយើង scan មកខាងក្រៅសិនថា Godman វាទៅណាទៅនេះឆ្លោះមកកន្លែងដែលវាធ្លាក់ចូលកន្លែងហ្នឹងមិនវាទៅណាបាត់ហើយទេ No ជាមិនតាន់យប់ទេអ្នកគ្នាហ្នឹងហើយប៉ុន្តែដល់ដូចយប់ចឹងនេះនេះអាខ្មៅអត់ក្បាលអ្នកគ្នានេះនេះពិតអត់អត់ក្បាលមែននេះវាតែងតែឡងបន្លាចខ្ញុំកាលមុនវាវាយខ្ញុំកន្លែងពេលខ្ញុំទៅកាត់ឈើអ្នកគ្នានេះអ្នកគ្នាឃើញអត់រូបរាងវាអត់មានក្បាលទេដូចខ្ញុំប្រាប់ចឹងពេលវាយូវាកាន់ក្បាលវាតែម្ដងឥឡូវគាត់ថា thunderstorm ហើយទៅវិញបាត់ហើយអូអូអូអ្នកលួចខែលួចខែកុំតិចខែចោលបាត់អូយប្រកាច់យកហើយតោះតោះឥឡូវយើងយកខែយើងដើម្បីគេងវិញនោះវាអាហ្នឹងវាឲ្យយើងដេកទេមិនមែនវាមិនខានវាមិន second sleep ប៉ុន្តែវាដូច second sleep ចឹងវាឲ្យយើងដេកទេប៉ុន្តែម្ដងម្កាលអ្នកនេះវាមិនមែនឲ្យយើងដេករហូតទេវាគ្រាន់តែម្ដងម្កាលអញ្ចឹងគឺ the moon, the blood moon rising. OK ឥឡូវអូនអូននេះវាខំខ្ញុំទៀតហើយចឹងក៏យើងយក slab របស់យើងដូចច្រឡំអ្នកគ្នាយកជាមួយនឹងឆេះអ្នកគ្នាច្រឡំ slab យកឆេះដើម្បីយកដាក់លើផ្ទះយើងចឹងណាដោយសារយើងត្រូវរៀបចំវ៉ាន់ដែលយើងត្រូវការជាចាំបាច់ដើម្បីដាក់លើផ្ទះយើងហើយហើយកន្លែងផលិតមកជាមួយដែរចេះគាត់ឲ្យស៊ីក្បាលបាត់នេះអាច្រកនេះចូលបានអាកន្លែងនេះចូលបានតែអ្នកគ្នាតែខ្ញុំពេលដីសាច់ដីម្ដងនោះស្លំពេកចូលទៅតាមទ្វារមុខអ្នកគ្នាពីលក្ខណៈថាដូចកន្លែងយើងចូលជាប្រចាំអញ្ចឹងវាធ្លាប់ហើយអ្នកគ្នាវាមិនមែនដូចកន្លែងយើងធ្វើបណ្ដោះអាសន្នចឹងឆេះយើងក្រាស់ហើយតែដូចជាបានត្រឹមតែ6ឆេះទេតែប៉ុណ្ណឹងបានអ្នកគ្នាកុំក្រាស់ច្រើនពេកយើងមិនដាក់ស្អីខ្លះផងអញ្ចឹងយកជាមួយនឹងប៉ែមកដើម្បីយកទៅជីកជាមួយនឹងដីខ្សាច់អញ្ចឹងណាដោយសារតែយើងត្រូវធ្វើដំណើរដល់ដីខ្សាច់អីមិនដល់ចោលផ្ទះទៅតែដល់ចោលទេព្រោះអានោះទៅឯងអ្នកគ្នាមិនចាំបាច់ទៅដេញវាទេថាទេអាឈាមនៅក្នុងខែនេះសង្ស័យតែមិនឈាមធម្មតាទេមើលទៅនេះបងកាប់លឺសំឡេងអ្នកគ្នាដូចជាលឺសំឡេងនេះមែនថាហ្នឹងអាហ្នឹងមែនដូចការសង្ស័យមែនតោះឥឡូវគឺយើងទៅរកលេខខ្សាច់ថ្ងៃចង់ក្បាលឈឺក្បាលខ្លាំងឈឺក្បាលគេកោទៀតឥឡូវគឺយើងបានឃើញជាមួយនឹងខូលហើយតែខូលហ្នឹងឃើញរហូតទេអ្នកគ្នាតែមិនសូវមានពេលកាប់វាឥឡូវគឺយើងទៅកាប់វាហ្មងទៅ OK កាប់ហើយនេះនៅសល់2ដុំទៀតកាប់យកខ្ទេចហ្មងទៅព្រោះយើងធ្វើការខូលដែរអញ្ចឹងពេលយើងអស់ខូលតែពិតខូលអស់នេះពេលខ្ញុំកាប់វាហើយគឺខ្ញុំយកវាទៅដាក់ចូលក្នុង font នេះ auto ហ្មងមិនចាំបាច់ខ្ញុំដាក់ចូលឆេះទេដល់ពេលខ្ញុំធ្វើការដុតអីខ្ញុំយកតែសាច់ដាក់ចូល font នេះទៅគឺបានហើយស្មើស្អីខ្លះខ្វះស្មើ villager ហ្នឹងក៏ពិតអាជុំខ្ញុំភ្លេចថាឈ្មោះអីដេញយើបានហើយអ្នកគ្នាអញ្ចឹងឥឡូវគឺយើងបានឃើញដីខ្សាច់ដែលយើងចង់បានហើយប៉ុន្តែពួកអានេះវាដេញយើងអ្នកគ្នាអញ្ចឹងយើងពិបាកមែនទែនធ្វើម៉េចយើងរត់គេពីវាបានព្រោះវាសាច់លឺមែនទែនមួយកាប់វាដូចកាប់ដូចគ្មានឈឺសោះហើយអាមានប៉ុណ្្នឹងសោះកាប់មកងាប់ហ្នឹង OK ឥ ឥឡូវគឺយើងវាយដានវាបានជុំហើយតាមរហូតមកកាប់ពីក្នុងទឹកមកជុំអានេះអូខ្ញុំគិតថាខ្ញុំអត់មានគីឡូវាអត់មែនអត់មានគីឡូវាទេអើយទៅរកកញ្ចក់មិនបានដែរបងនេះអើយនិយាយមែនកោហ្នឹងហ្នឹងចុះគឺយើងទៅម្ដងទៀតហើយម្ដងនេះអូជុំលយមែនជួយដាវអាណាគេចាក់ដាវជាប់ដីចូលលយមែនទេ inventory យើង full ហើយបោះចោលឲ្យខ្លះទៅលយមែនទេដាក់តាំងបាននេះ OK តែក៏ដីសាច់អិនតោះមិនទៅរកវាឃើញគាត់ថាមានជើងកបមានជើងកបនៅកន្លែងដីខ្សាច់អ្នកគ្នាអញ្ចឹងទៅគឺបាក់ទៅរកតិចប៉ុន្តែត្រូវតែទៅរកហើយព្រោះយើងត្រូវការវាអូយតំបន់វាអូអញឲ្យទៅធ្វើអីមួយដល់កណាថាវាបីសាយរៀងការងារយើងហ្មងអូខេនោះអានោះទៅដល់ធ្វើអីមួយកោកោដល់កោអញ្ចឹងតំបន់វត្តវាអត់ចេះញ៉ៃញ៉ៃច្រើនទេអ្នកគ្នាតែវាយើងងាប់គឺវាបាត់ខ្លួន auto ហើយអញ្ចឹងគឺឥឡូវយើងធ្វើការរជីកជាមួយដីខ្សាច់របស់យើងឲ្យហើយមកដីខ្សាច់ខ្ញុំយកទុកប្រើដើម្បីយកទុកផលិតទឹក potion អីដល់នេះមិនមែនទេមែនទេគឺយើងយកទុកធ្វើអាកែទឹកធម្មតាតែយើងអាចផលិតជា potion បានអ្នកនេះខ្ញុំនិយាយចង់ត្រូវហ្មងហ្នឹងហើយឥឡូវគឺយើងយកដីខ្សាច់របស់យើងមកដោយសារតែខ្ញុំមាន inventory ពេញអញ្ចឹងគឺខ្ញុំអាចបោះពងមាត់នឹងចោលទៅពងមាត់ស្អុយទៀតអញ្ចឹងគឺអត់មានអីខាតទេថាពងមាត់មានកូនមាត់អានឹងបើថាខាតអ្នកនេះព្រោះយើងបើយើងយកដោះក្នុងធុងមាត់វាក៏ទៅអែមជាងហ្នឹងហើយ OK នេះ idol យើងមុខដូចស្អីស្អីមុខខ្មៅងឹតអត់ចេះលាបស្អីលាប sunscreen លាបអីឲ្យវាសខ្លះទៅអស់នេះខ្មៅវែកមកប្លាកមកនេះតែចង់កាប់ខ្ជូងតិចអត់តិចតែម៉េចទេខ្ជូងយើងមានមកគោកអីមេឃដូចចង់ភ្លៀងតែមិនភ្លៀងផងឥឡូវគឺយើងចាប់បានជាមួយជ្រូកមួយអ្នកគ្នាដោយសារយើងមានជាមួយនឹងខ្សែអញ្ចឹងអាចយកវាមកបានហើយយក lead មកដើម្បីទៅទាញក្បាលជ្រូកដើម្បីឲ្យវាចូលទ្រុងព្រោះយើងកំពុងតែរកជ្រូកស្រាប់ហើយប៉ុន្តែអត់មានអីដើម្បីបញ្ឆោតវាមកតាមខ្ញុំបានទេអញ្ចឹងមានតែប្រើខ្សែហ្នឹងហើយព្រោះអីក៏រត់ក៏យើងរត់បានដែរអញ្ចឹងតាក់ប្រើខ្សែមកខ្ញុំភ្លេចថាបើសិនជាយើងវាយអាពួកអាឡាម៉ាហ្នឹងទៅវាជ្រុះខ្សែអញ្ចឹងអាចយកខ្សែយកមកតាក់សាច់តាក់សត្វដែលយើងចង់ឲ្យវាមកតាមយើងបានអ្នកនេះអញ្ចឹងគឺយើងធ្វើត្រូវហើយវាយវាចូលផ្ទះយើងសិនតានេះមកចូលផ្ទះខ្ញុំមកខ្ញុំចាំមៀតនឹងបានធំជាងមុនមិនពេលនៅផ្ទះ VDG ហើយមានតែមួយតមានប្រពន្ធនេះចាប់ដល់ VDG ឈ្មោះចុះហ្នឹងហើយវាអត់មានប្រពន្ធវាទេចឹងយើងបិទអើមិនតាធ្វើនឹងបានកុំ design វិញតែចិត្តយប់ទៀតអ្នកនេះមិនចិត្តយប់ទេយប់យ៉ាងហ្មងនេះទៅចាំតែគេហើយហើយចឹងគឺថាយើងដល់មកទូសាច់ទៀតហើយអ្នកដើមមិញនេះយើងកាប់ពីដីបាននេះអែមស្រាប់ហ្មងលយមែនតើចាក់ដាវកតិចដាវឯណាចឹងគឺយើងចាំយើងទៅដុតជាមួយនឹងដីខ្សាច់របស់យើងដើម្បីយកធ្វើជាកញ្ចក់ដើម្បីបិទផ្ទះបិទអញ្ចឹងផ្ទះយើងអញ្ចឹងណាតែយើងដាក់ battery ខ្លះចូលក្នុង hub សិនច្រើនមែនតើជុំយ៉ាអឺនៅយូរនៅភ្ញាក់នឹងអាការបន្លាញឈួតហ្នឹងនេះខោដែរយកមកអូខេតើអញ្ចឹងគឺថាជប់បាត់ហើយបើចောက်ចែងកុំតន់ទៅវិញអត់ដែរអូនេះមកកញ្ចក់ចែងមកហើយដែរខ្ជប់ដល់ក្រោយមុខហើយចឹងយើងឡើងទៅឡើងខាងលើសិនអាមួយអូអ្នកនេះវាផ្លាស់ទីបានអាមួយមិញនៅមុខឥឡូវអាមុខទៅបាត់ហើយឥឡូវវាមកចិត្តក្រែយើងម្ដងដោយសារតែយើងងឹតស្លុបពេកយើងចង់យកថុចខ្លះដើម្បីទៅបិទទៅដាក់នៅខាងលើផ្ទះចឹងណាដោយសារតែខាងលើផ្ទះងឹតស្លុបព្រោះនឹង spawn ស្រួលដល់កហើយចឹងយើងក្រាស់ថុចខ្លះមកហើយថុចហ្នឹងដូចមានអារម្មណ៍ក្រាស់បាន44មិញបាន64ចឹងហ្នឹងហើយវាមិនបានលើសហ្នឹងវាបានត្រឹម44អញ្ចឹងមានន័យថា4ហ្នឹងគ្រប់ stack វាហើយអញ្ចឹងគឺអត់អីទេ។ អញ្ចឹងយើងដាក់ភ្លឺកន្លែងហ្នឹងមកព្រោះអីងឹតពេកពួកអាហ្នឹង spawn ច្រើនខ្លាំងមែនតើអញ្ចឹងគឺយើងត្រូវតែដាក់ភ្លើងហើយដើម្បីភ្លឺកន្លែងយើងគេងនេះអើយចឹងអីបានអ្នកគ្នាបើសិនជាអ្នកគ្នាលេងវិញណាខ្ញុំគិតថាអ្នកគ្នាភ័យតិចតួចទេមិនភ័យខ្លាំងទេមានអារម្មណ៍ថា God man នៅចិត្តខ្ញុំមិនដឹងហើយយើងមកតខ្វល់អ្នកគ្នាកញ្ចក់ដុតយូរដល់ក្រោយឥឡូវយើងមានតែនេះហើយអ្នកគ្នាយកទៅដាបដាដែរដាក់បដាបដាដែរកញ្ចក់យើងធ្វើរៀងច្រើនកន្លែងតិចហើយដោយសារតែយើងនៅចិត្តតំបន់មួយដែលលក្ខណៈថាពួកអាបីសាច់នេះវា spawn ច្រើនទៅពេលអញ្ចឹងទៅគឺពេលដែលពួកវាឡងយើងអាចមើលតាមកញ្ចក់ហ្នឹងបានអញ្ចឹងស្រួលមែនតើស្រួលជាងមុនឥឡូវខ្ញុំគេងសិនអ្នកគ្នាដោយសារតែអស់កម្លាំងមែនតើហ្នឹងហើយបន្ទាប់ពីក្រោកឡើងវិញគឺខ្ញុំជុំអេអ្នកគ្នាខ្ញុំគិតថាដូចជាពាក់មួយដេញខ្ញុំក្នុងព្រៃតែមិនទាន់ខ្វល់ពីវាទេបាទដោយសារតែខ្ញុំដឹងថាជាវាហើយចឹងកញ្ចក់យើងវាបានហ្នឹងខ្ញុំដុតពីជុំលឺសំឡេង Godman លឺសំឡេង Godman មកអ្នកគ្នានេះសំឡេងភ្លេងដូចវាយស្គរចឹងដឹងតែវាមកហើយខ្ញុំដឹងថាវានៅកន្លែងណាមួយនេះទៅប៉ាវេនជាមួយផ្ទះរបស់ខ្ញុំហើយតែខ្ញុំវាមិនទាន់មាត់បើតែមាត់ដឹងងាប់ហើយថាអស់កញ្ចក់ទៀតទេយើងនេះសល់ប្រហែលកន្លែងទៀតហើយអូនោះអាខ្មោចក៏កាន់ក្បាលគ្នាតោះឥឡូវកញ្ចក់របស់យើងគឺថាបានដុតនេះជួយកន្លះខ្វះកន្លែង spawn ផ្ទះយើងអើស្លាមធំមែនតើដល់ឲ្យកាប់ឲ្យបែកផ្លោកណូហ្មងអត់ចេះរឿងរបស់គ្នាងាប់ប្រហែលដងហ្នឹងណាកាប់វាអូបែបវាងាប់ហ្នឹងគ្នាវា teleport បាត់ហើយដោយសារតែបើសិនវាងាប់វាជួយ battery ហ្នឹងគ្នាខ្លាចវាមកម្ដងទៀតតើឥឡូវយើងចោះកន្លែងនេះមួយទៀតទៅដោយសារកន្លែងហ្នឹងក៏យើងអាចមើលពីដឹងច្រើនដែរអ្នកគ្នាដឹងស្រាប់តែខ្ញុំបែរទៅខាងហ្នឹងវាមិនដែលអត់មានខ្មោចទេវាមានអញ្ចឹងគឺយើងត្រូវតែដាក់កញ្ចក់កន្លែងហ្នឹងដែរផ្ទះយើងកញ្ចក់យើងច្រើនតិចតែគាត់សន្ជាងខ្លះក៏យើងអាចកន្លែងនេះមើលតំណងមើលអត់ទេខ្ញុំគិតថាដូចជាមិនបាច់ទេអ្នកគ្នាកន្លែងហ្នឹងមិនបាច់ទេអញ្ចឹងគឺដាក់កញ្ចក់ប៉ុណ្ណឹងបានហើយយើងនៅតែបិទកញ្ចក់ដែរបើគ្រាន់ហ្នឹងខ្ញុំសាកបិទហ្នឹងអូខេប៉ុណ្ណឹងហើយបាទអ្នកគ្នា What the fuck អេសង្ស័យតែ one watch មកទៀតហើយអានេះវាមកគ្រប់តែពេលតែម្ដងចឹងគឺយើងចុះទៅខាងក្រោមសិនហើយវីដេអូខ្ញុំក៏មានប៉ុណ្្នឹងដែរអ្នកគ្នាបាទដោយសារតែយើងទុកសាច់ដែរហើយយើងក៏បានធ្វើផ្ទះខាងលើវិញអូអាបកាច់យកលេងឯអ្នកគ្នាលេងអញ្ចឹងតែឥឡូវគឺយើងទៅយកម៉ូតទាំងអស់គ្នា